បាទសួស្តីអ្នកនរគ្នាតើបតែចេញពីធ្វើការហើយមើលមកទៅដឹងអីថ្ងៃនេះចង់មកនិយាយបកស្រាយពីតៅពីព្រោះតែ admin ខ្លាចអ្នកនរគ្នាអត់យល់ណាអញ្ចឹងទៅក៏ធ្វើវីដេអូខ្លីមួយអញ្ចឹងយើងទៅយល់អំពីតៅឬក៏មាគ៌ានៃការហ្វឹកហាត់វាមានដំណាក់កាលបែបណាដើម្បីឲ្យគ្នាយើងងាយស្រួលយល់នៅពេលដែលស្ដាប់ novel ចំពោះតៅឬក៏មាគ៌ាផ្អែកទៅលើប្រភពនៃរឿងលេបផ្កាយរបស់យើងមាគ៌ាឬក៏តៅនេះសំដៅទៅលើផ្លូវដែលជាមូលដ្ឋានគ្រឹះសម្រាប់អ្នកហ្វឹកហាត់ដើរតាមដើម្បីឈានទៅដល់កម្រិតស្ដេចព្រះហើយបន្តិចទៀតយើងទៅលម្អិតអំពីប្រភេទតៅនីមួយៗដែលវាខុសគ្នាដំបូងយើងទៅដឹងអំពីប្រភេទតៅឬក៏មាគ៌ានេះវាបែងចែកដូចជាមាគ៌ាដែលស្ថិតនៅក្នុងពិភពទ្រង់មាគ៌ាដែលនៅក្រៅពីពិភពទ្រង់និងជាប្រភេទមាគ៌ានៃការរួមបញ្ចូលគ្នាចំពោះមាគ៌ានៅក្នុងពិភពទ្រង់មានមាគ៌ាចម្បងចំនួន9ដែលជាគ្រឹះនៃច្បាប់កម្ពុជាដែលក្នុងនោះរួមមានដូចជាមាគ៌ាបុព្វហេតុមាគ៌ានៃការបំភ្លេចបំផ្លាញមាគ៌ានៃជីវិតមាគ៌ារូបធាតុមាគ៌ាលំហមាគ៌ាពេលវេលាអីចឹងទៅចំណែកឯមាគ៌ានៅខាងក្រៅពិភពទ្រង់វិញគឺអាចមានមាគ៌ាច្រើនទៀតដែលអ្នកហ្វឹកហាត់អាចសិក្សាបានដូចជាមាគ៌ានៃការស្លាប់មាគ៌ាដីមាគ៌ាភ្លើងមាគ៌ារន្ទះមាគ៌ាលំហមាគ៌ាទឹកមាគ៌ាខ្យល់និយាយទៅគឺមានច្រើនប្រភេទហើយចំពោះប្រភេទមាគ៌ានៃការរួមបញ្ចូលគ្នាវាសំដៅទៅលើការរួមបញ្ចូលគ្នានៃមាគ៌ាពីរផ្សេងគ្នាបង្កើតទៅជាមាគ៌ាថ្មីមួយឧទាហរណ៍ដូចជាមាគ៌ាជីវិតនិងការស្លាប់របស់លហ្វុងអញ្ចឹងហើយតិចទៀតហ្នឹងគឺលហ្វុងគាត់បង្កើតមាគ៌ាមួយទៀតដែលជាប្រភេទមាគ៌ាដាវហើយក៏ដូចជាមាគ៌ាលំហនិងពេលវេលានេះគឺជាប្រភេទមាគ៌ានៃការរួមបញ្ចូលគ្នាដែលបង្កើតឡើងដោយ Overlord Singmang អូននៅមានមួយទៀតអ្នកនរគ្នាអត់មានភ្លេចនៅជាប្រភេទមាគ៌ាហ៊ុនយន្តឬក៏ក្នុងខ្សែរឿងគឺអត់មានហៅថាជាមាគ៌ាបឋមចំពោះមាគ៌ាបឋមនេះគឺមិនសូវមានព័ត៌មានច្រើននោះទេគ្រាន់តែអាចសន្មតដោយខ្លីថាវាគឺជាមាគ៌ាកម្រិតខ្ពស់មួយដែលបង្កើតឡើងដោយអ្នកហ្វឹកហាត់ស្វែងយល់និងបង្កើតនៅមាគ៌ាប្រភេទនេះឡើងដោយខ្លួនឯងវាមិនមែនជាការរួមបញ្ចូលគ្នាហើយវាក៏មិនមែនជាការសិក្សាតាមមាគ៌ាដែលមានស្រាប់នោះទេនិយាយទៅគឺជាការយល់ដឹងដោយច្បាប់របស់ខ្លួនឯងនិងបង្កើតនៅផ្លូវនៃការហ្វឹកហាត់ឬក៏យើងហៅថាតៅនឹងឯងហើយបើយើងនិយាយអំពីកម្រិតនៃការយល់ដឹងឬក៏កម្រិតនៅពេលដែលមនុស្សម្នាក់ស្ទាត់ជំនាញទៅលើតៅឬក៏មាគ៌ានៃការហ្វឹកហាត់ហ្នឹងណាដំបូងហ្នឹងគឺសម្រាប់មនុស្សម្នាក់ដែលដើរតាមមាគ៌ាមួយណាពួកគេគឺត្រូវតែសិក្សាអំពីផ្នែកនៃសាខារបស់មាគ៌ាមួយហ្នឹងឲ្យយល់បានមួយផ្នែកនៃសាខាមួយហ្នឹងទៅនោះគឺអាចសម្រេចបាននៅកម្រិតស្ដេចព្រះដំណាក់កាលទី1ហើយបើសិនជាចង់ឈានទៅដល់កម្រិតស្ដេចព្រះដំណាក់កាលទី2ត្រូវតែមានការយល់ដឹងនៅសាខាយ៉ាងហោចណាស់ក៏2ដែរនៃមាគ៌ាមួយហ្នឹងហើយក៏រួមបញ្ចូលគ្នាទៅនឹងគឺឈានទៅដល់កម្រិតស្ដេចព្រះដំណាក់កាលទី2ហើយចំណែកឯកម្រិតស្ដេចព្រះដំណាក់កាលចុងក្រោយវិញនោះវាគឺជាមាគ៌ាពេញលេញមួយមានន័យថានៅពេលអ្នកហ្វឹកហាត់បញ្ចូលសាខាចម្បងទាំងអស់នៃមាគ៌ានឹងចូលគ្នាទាំងស្រុងពួកគេនឹងបង្កើតនៅមាគ៌ាមួយនឹងពេញលេញឧទាហរណ៍ថាលហ្វុងជ្រើសរើសមាគ៌ានៃជីវិតអញ្ចឹងគាត់ត្រូវសិក្សាស្វែងយល់អំពីសាខាទាំងអស់របស់មាគ៌ានៃជីវិតយល់ពីសាខាទាំងអស់ហ្នឹងហើយធ្វើការរួមបញ្ចូលគ្នាទើបអាចបង្កើតទៅជាមាគ៌ានៃជីវិតនឹងពេញលេញដូច្នេះក៏កំណត់ថាគឺជាកម្រិតស្ដេចព្រះដំណាក់កាលចុងក្រោយហើយបន្តពីនឹងទៀតទៅបានយើងស្រួលយល់ពីព្រោះថាកម្រិតនៃមាគ៌ាហ្នឹងគឺយើងនិយាយដូចជាកម្រិតនៃការហ្វឹកហាត់អញ្ចឹងដូចថាកម្រិតព្រះអាទ្រិកដំណាក់កាលដំបូងអញ្ចឹងទៅកម្រិតព្រះអាទ្រិកដំណាក់កាលកណ្ដាលនិងព្រះអាទ្រិកដំណាក់កាលចុងក្រោយនិងកម្រិតព្រះអាទ្រិកដំណាក់កាលល្អឥតខ្ចោះវាមិនចាំបាច់ស្មុគស្មាញអីដូចជាដំបងដែលជាកម្រិតស្ដេចព្រះនោះទេអញ្ចឹងហើយបានជាភាគក្រោយៗនេះអ្នកក្លាហានប្រហែលជាបានលឺហើយថាលហ្វុងរបស់យើងនេះគឺមិនសូវជារំលឹកអំពីមាគ៌ាជីវិតនិងមាគ៌ានៃការបំភ្លេចបំផ្លាញទៀតនោះទេពីព្រោះថានៅពេលដែលគាត់ឈានទៅដល់កម្រិតដែលអាចរាប់ចាត់ទុកថាដែនកំណត់នៅក្នុងពិភពទ្រង់ណាមាគ៌ាមួយដែលគាត់ត្រូវផ្ដោតនោះគឺជាមាគ៌ានៃការរួមបញ្ចូលគ្នារបស់គាត់នឹងឯងមាគ៌ាជីវិតនិងការស្លាប់ដែលគាត់តែងតែហ្វឹកហាត់តាំងពីដើមមកនោះឯងតតែគាត់ចូលទៅដល់កម្រិត Overlord ទើបគាត់ចាប់ផ្ដើមសិក្សាហើយនឹងវិវត្តនៅមាគ៌ាដែលគាត់ចង់វិវត្តវាបន្តទៀតដូចជាមាគ៌ាជីវិតនិងមាគ៌ានៃការបំភ្លេចបំផ្លាញអូខេសូមសង្ខេបប៉ុណ្ណឹងសង្ឃឹមថាអ្នកក្លាហានមិនធុញនោះទេហើយបើចូលចិត្តវីដេអូមួយនេះកុំភ្លេចជួយចុច like និង subscribe ឲ្យ admin ម្នាក់មួយផងមួយវិញទៀតអ្នកក្លាហានកុំភ្លេចជួយចូលទៅកាន់ក្រុម Facebook របស់ admin ដែល admin បានបង្កើតណាគឺ admin បង្កើតឡើងដើម្បីឲ្យអ្នកដែលស្រឡាញ់រឿងតង់ហ័រគឺអាចផុសលេងតង់ហ័រ edition អីចឹងទៅបាទគឺផុសលេងមកសបាយកុំឲ្យតែខុសគោលការណ៍របស់ Facebook ទៅគឺបានហើយចំពោះ link ហ្នឹងគឺនៅក្នុង description ហើយនឹង check មើលនៅក្នុង comment អរគុណច្រើនយើងចាំជួបគ្នានៅវីដេអូក្រោយ